បាទសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមកខូបកណើតរបស់កូនចៅដែលធ្វើការនៅក្នុងរោងចក្រដូចគ្នាបាទថ្ងៃនេះនេះឪពុករបស់កូនចៅរបស់ខ្ញុំបាទនេះបងប្អូនទាំងអស់ដែលគាត់បានមកហូបលេងអញ្ចឹងជុំគ្នាអញ្ចឹងណាបងប្អូនថ្ងៃនេះដែរជាថ្ងៃដែលពិសេសពិសាលមែនទែនហើយក៏ជាថ្ងៃដែលថាជោគជ័យសេរីបវរដល់ដែលម្ចាស់កម្មវិធីហើយនឹងម្ចាស់ខូបដែរបាទអញ្ចឹងបងប្អូនសូមជួយ like ជួយ share ទាំងអស់គ្នាបងប្អូននេះខ្ញុំមានអាវីដេអូតាបអីដើម្បីឲ្យបងប្អូនបានទស្សនាថាកុំឲ្យខ្ញុំនឹងអត់មានវីដេអូផុសបន្តទៀតព្រោះអីដោយសារមេ team របស់ខ្ញុំគាត់គ្រោះថ្នាក់ចរាចរណ៍អញ្ចឹងគាត់ចេញថតអត់កើតទេអញ្ចឹងខ្ញុំមានតែថតវីដេអូហ្នឹងគឺដើម្បីផ្ញើទៅគាត់ឲ្យគាត់ជួយកាត់តដើម្បីថាដាក់កម្មវិធីសើចកម្មវិធីអីអញ្ចឹងឲ្យបងប្អូនបានទស្សនាអញ្ចឹងណាបងប្អូនបាទសូមអរគុណច្រើនបាទអរគុណជម្រាបលាទាំងអស់គ្នាបាទ។